Hello guys, welcome back to Bakes Vlog right now. Okay, ហើយនេះអ្នកនរគ្នាបានជឿឃើញនេះនៅ background របស់ជីរបស់នេះនេះគឺជា set up របស់ខ្ញុំគឺជា vlogging set up របស់ខ្ញុំគឺទីមួយមាន Osmo ទីពីរមានកាមេរ៉ា GoPro ទូរស័ព្ទអីវិញដូចអ្នកនរគ្នាឃើញអញ្ចឹងហ្នឹងហើយហើយនេះខ្ញុំចង់ដាក់ថាពីទីនេះវានឹងមានរបស់ update ដើម្បីប្រាប់អ្នកនរគ្នាជាមួយតាមតើរបស់ update នេះគឺតោះឥឡូវយើងចូលរួមពីខាងអស់គ្នាហើយចង់ប្រាប់ថាបងរបស់ខ្ញុំទៅបានថ្មីគឺ Chiron Crane M2 នេះ Chiron Crane M2 មួយជាមួយនឹង Sony A9300 ជា Sony A9300 ហើយបងរបស់ខ្ញុំអាប់ដេតរបស់ខ្ញុំមកជាហើយមួយទៀតគឺ Apple Watch Series 3 Yeah okay នេះអស់ហើយហើយជាមួយនឹង Joby Gorilla Tripod ណា Yeah okay ហើយខ្ញុំនឹងចង់ប្រាប់ដល់អ្នកនរគ្នាតែប៉ុណ្្នឹងទេនេះគឺជា set up របស់ខ្ញុំដែលខ្ញុំបានប្រើវាតាំងពីខ្ញុំកើត YouTube ដំបូងនេះរបស់ខ្ញុំប្រើតាំងពីខ្ញុំតែបងខ្ញុំទិញឲ្យគឺបងដៃយ៉ាតែគាត់បានទិញឲ្យខ្ញុំគឺដំបូងគេដែលខ្ញុំបានកើត channel YouTube ខ្ញុំបានធ្វើទៅភាសាបងឃើញ shake ហ្នឹងអាចថាវាកើវីដេអូយើងវាថាយើងងាត់យល់ចឹងគាត់ក្នុងពោបាត់ទិញអានេះមួយទៅយ៉ាអូខេអានឹងប្រើកប់យ៉ាហើយទៅហួរទៅក៏ខ្ញុំអាប់ដេតមួយទៀតគឺនេះជីយុន Smooth 4ដែលតម្លៃវាក៏ខ្ញុំទិញ100គុតឥឡូវនៅសល់តែ89មីលទេដល់កោអូខេហើយអានេះជារបស់ទី2សម្រាប់របស់ទី3វិញគឺនេះJiyun Crane M2 យូរមកបង3 product ហ្នឹង3 production ហ្នឹងគឺផុនជីយុនទាំងអស់ទី1ជីយុន Smooth Q ទី2ជីយុន Smooth 4ទី3ជីយុន Crane M2 យ៉ាហើយអានេះយើងអាចដាក់បាន3ទី1កាមេរ៉ាហ្នឹងពួកចែកហ្នឹងមិនពួក small package ពួក small ហ្នឹងចង់ថាវារៀងតូចអត់អាចដាក់ធំបានសំខាន់លើ lens យើងបើសិនជា lens យើងធន់វាអាចនឹងកើប៉ុន្តែបើសិនជាយក lens យើងល្មមចង់ថាខ្ញុំឃើញគេធ្វើ lens ខ្លះដាក់ទៅវាអត់ចង់ថាវាអត់ support ទេព្រោះវាសារវាធ្ងន់ដល់ដូចជាអាហ្នឹង760ក្រាមអូខេហើយអានេះគឺដាក់បាន3ដូចខ្ញុំនិយាយចឹងទីមួយកាមេរ៉ាឯកបានឲ្យតែ small ស្រី small យូរតូចតូចហើយជាមួយនឹង GoProគេដាក់បានមួយ GoPro ហើយទូរស័ព្ទគេហើយតម្លៃនេះគឺ180 100ជាងទេហើយកាចិនដំបូងគឺ200ជាងឥឡូវនេះថា100ជាងទេហើយបើសិនជាអ្នកចាប់ដើមធ្វើគឺទិញអានេះមកចំណេញហ្មងចំណេញមិនទី1បើសិនជាអ្នកខ្លះគាត់មាន GoPro អញ្ចឹងមានទូរស័ព្ទអញ្ចឹងមានកាមេរ៉ាអញ្ចឹងគាត់ប្រើនេះមកអេហ្មងដាក់បានទូរស័ព្ទដាក់បានមួយកាមេរ៉ាហើយនឹង GoPro ទៀតអូខេហើយជំក្រោយចង់ប្រាប់ថានេះគឺជាវីដេអូខ្ញុំតែខ្ញុំបានគយអស់រយៈពេល2ខែយ៉ាអូខេហើយខ្ញុំមិនបានប្រាប់អ្នកនរគ្នាទេដូចខ្ញុំពេលខ្លះខ្ញុំ post story ក្នុង community ឬក៏ក្នុងអីចឹងណាអ្នកនរគ្នាប្រហែលជាដឹងនេះគឺជាវីដេអូខ្ញុំហើយនេះគឺជា monitor ខ្ញុំ MacBook Pro 2016 15 inch យ៉ាអូខេហើយទីមួយខ្ញុំប្រើនេះចាំតែចាំតែអេយ៉ាទីមួយខ្ញុំប្រើនេះ
MacBook Pro ដែរតែនេះ2012បងមិន2012 2013ខ្ញុំសួរច្បាស់ដែរអានេះ310 inch យ៉ា310 inch យក MacBook Pro មានទំហំ2 1 510 inch មួយទៀត310 inch អានេះតាំងពី2012បងមិន12 13ថានេះ2016យ៉ាអូខេ2016ខប់ខប់បាទអូខេហើយអានេះគឺជារបស់ដែលយើងដែល my brother ដែលបងរបស់ខ្ញុំបានឲ្យនេះមួយឥឡូវគាត់ដូរខ្ញុំថានេះវិញអានេះ monitor ដែលខ្ញុំទិញតដៃរបស់ដែលខ្ញុំទិញតដៃមាន monitor មួយមានទូរទស្សន៍មួយមាន AirPod មួយទូរស័ព្ទមួយមានទូរស័ព្ទ Redmi ហើយនឹង Zion Fold 4ដែលខ្ញុំទិញតដៃហើយរបស់ក្រៅនោះគឺបងខ្ញុំទិញឲ្យទាំងអស់ជាជាមួយនឹងកាមេរ៉ាវិញគាត់ទិញឲ្យទាំងអស់ហើយពីចុងក្រោយអរគុណដល់បងតែតែបានខិតខំទាំងប្រែងរកលុយណាលោកលុយសន្សំដើម្បីទិញរបស់ឲ្យបងតើទូបីរបស់ហ្នឹងវាមិនល្អឥតខ្ចោះយ៉ាងណាឯក៏ដោយប៉ុន្តែបងពេញចិត្តនឹងការប្រើវាហើយជាចុងក្រោយចង់អរគុណទៅដល់បងបងទាំងអស់គ្នាហើយជាពិសេសសូមជូនពរឲ្យបងលោកស៊ីបានហើយមានកម្មវិធីចូលរួមច្រើនច្រើនហើយទទួលបានការគាំទ្រច្រើនទៀតយ៉ាអូខេអូខេប៉ុណ្ណឹងហើយចង់ដាក់ថា vlog លើកក្រោយទៅប្រហែលជាអ្នកនរគ្នាឃើញនេះគឺខ្ញុំប្រើកាមេរ៉ាខ្លួនហ្មងគឺ Sony A6300 របស់ខ្ញុំយ៉ាអូខេហើយជាមួយនឹង Sony A6300របស់ខ្ញុំជាមួយនឹង Crane M2 ឥឡូវខ្ញុំកំពុងតែរៀនរបៀប set up វាយ៉ាបងខ្ញុំបាត់ចង់ថាខ្ញុំបត់ធប់តែប្រើពួកកាមេរ៉ាអញ្ចឹងតែខ្ញុំកំពុងតែ set up វាមួយកាមេរ៉ាហ្នឹងហើយហើយពីចាំខ្ញុំប្រើតែនេះទេ smooth for ទេអានេះខ្ញុំមិនសូវដែរប្រើតែពីមុនហ្នឹងយ៉ាអូខេហើយវីដេអូមានប៉ុណ្្នឹងទេអូខេជាចុងក្រោយវីដេអូសូមអរគុណអ្នកនរគ្នាដើម្បីដែលចូលរួមទស្សនាតាមពីដើមរហូតដល់ចប់ហើយសង្ឃឹមថាអ្នកនរគ្នានឹងចូលចិត្តកុំភ្លេចចុច like subscribe YouTube channel និងទទួលបានបងប្អូនថ្មីៗជាបន្តទៀតពីខ្ញុំពេជ្រ vlog ហើយនឹងជួបអ្នកនរគ្នានៅវីដេអូក្រោយទៀត see you in the next video okay bye bye